អគុណសម្រាប់ព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាចុងក្រោយនេះដែរគឺតកតងទៅនឹងអភិបាលខេត្តចកំពង់ចាមបានបញ្ជាក់កំណែតម្រង់ថ្មីរបស់រដ្ឋាភិបាលស្ដីពីវិធានការនិងនីតិវិធីនៃការគ្រប់គ្រងផ្សារគ្រប់ប្រភេទជាលទ្ធផលអាជីវករនៅតាមផ្សារទាំងអស់គឺមានការរីករាយនិងសាទរជាខ្លាំងអាដាមគុជចម្រើនអភិបាលខេត្តកំពង់ចាមបានមានប្រសាសន៍នៅថ្ងៃទី19ខែធ្នូនៅក្នុងសិក្ខាសាលាស្ដីពីវិធានការនិងនីតិវិធីនៃការគ្រប់គ្រងផ្សារគ្រប់ប្រភេទថាបន្តពីអនុវត្តគោលការណ៍របស់រដ្ឋាភិបាលរដ្ឋាភិបាលខេត្តក្រុងស្រុកក៏បានធ្វើដំណើរការទៅតាមនីតិវិធីជាលទ្ធផលអាជីវករនៅតាមផ្សារទាំងអស់ក៏បានរីករាយចំពោះកំណែតម្រង់ថ្មីរបស់រដ្ឋាភិបាលហើយក៏បានបោះឆ្នោតជ្រើសរើសគណៈអាជីវករផ្សារនៅទូទាំងខេត្តកំពង់ចាមចំនួន23ផ្សារមានសមាជិកគណៈអាជីវករផ្សារចំនួន127នាក់នៅក្នុងនោះគឺមានចាប់ផ្សារនៅក្នុងក្រុងកំពង់ចាមមានចំនួន3ផ្សារនិងមាន3កន្លែងគណៈអាជីវករចំនួន23នាក់ផ្សារស្រុកជើងព្រៃមានផ្សារចំនួន3កន្លែងគណៈអាជីវករផ្សារចំនួន17នាក់ផ្សារស្រុកជើងព្រៃមានផ្សារ1កន្លែងគណៈអាជីវករផ្សារចំនួន7នាក់ផ្សារស្រុកស្ទឹងត្រង់គឺមានផ្សារចំនួន2កន្លែងគណៈអាជីវករចំនួន10នាក់ផ្សារស្រុកបាធាយមានផ្សារចំនួន2កន្លែងគណៈអាជីវករផ្សារចំនួន10នាក់ផ្សារស្រុកចំការលើមានផ្សារចំនួន6កន្លែងគណៈអាជីវករផ្សារចំនួន30នាក់ផ្សារស្រុកកងមាសមានផ្សារ1កន្លែងគណៈអាជីវករផ្សារចំនួន5នាក់ផ្សារស្រុកស្រីសន្ធោមានផ្សារ4កន្លែងគណៈអាជីវករផ្សារចំនួន20នាក់និងផ្សារស្រុកកំពង់សៀមមានផ្សារចំនួន1កន្លែងគណៈអាជីវករផ្សារចំនួន5នាក់ចាអាដាមណេតមូនីប្រតិភូរដ្ឋាភិបាលក៏បានមានប្រសាសន៍ថាយន្តការនេះគឺបានធ្វើឡើងបញ្ជាក់តាមចាការអនុវត្តពីរដ្ឋាភិបាលកម្ពុជាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតាមរយៈលិខិតលេខ 8559 សហពលស្ដីពីការគ្រប់គ្រងផ្សារគ្រប់ប្រភេទនៅទូទាំងខេត្តកំពង់ចាមដែលជាខេត្តដំបូងគេនៅព្រះរាជាណាចក្រកម្ពុជាដើម្បីដាក់នៅការអនុវត្តសាលបងផងដែរអាដាមក៏បានបន្តថាស្ថិតនៅក្នុងចាប់បរិបត្តិថ្មីនេះជាដំណាក់កាលទី1សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក៏បានយកចិត្តទុកដាក់ទៅលើជីវភាពរស់នៅរបស់ប្រជាពលរដ្ឋជាពិសេសការអនុគ្រោះទៅដល់បងប្អូនអាជីវករដោយសម្រេចបាននូវការចាប់ផ្តល់ជូនទៅដល់អាជីវករផ្ទេរសិទ្ធិកាន់កាប់សិទ្ធិប្រើប្រាស់សិទ្ធិអាស្រ័យផលទៅលើតូបចានឹងអាននិងកន្លែងលក់ដូរដតីទៀតជូនទៅដល់កូនចៅឬអ្នកដតីចាប់ផ្សេងទៀតព្រមទាំងការចាត់លុបការបង់ថ្លៃភាសីចំពោះប្រជាពលរដ្ឋលក់ដូរតាមកិច្ចចរចាល្អីផងដែរនៅក្នុងដំណាក់កាលទី2នេះសម្តេចតេជោក៏បានចាត់សម្រេចផ្ទេរការគ្រប់គ្រងស្តាប់ធ្នាប់ការយកភាសីផ្សារនិងចំណូលផ្សេងផ្សេងពីផ្សារចាក់គ្រប់ប្រភេទនៅទូទាំងខេត្តកំពង់ចាមទៅឲ្យគណៈអាជីវករផ្សារដែលត្រូវបានជ្រើសរើសនៅក្នុងចំណោមអាជីវករនៅក្នុងផ្សារនីមួយៗតាមរយៈការបោះឆ្នោតដែលកន្លងមកផ្សារទូទាំងខេត្តកំពង់ចាមត្រូវបានគ្រប់គ្រងដោយម្ចាស់វិនិយោគនឹងអាជីវកម្មភាសីនឹងផ្សារខ្លះទៀតគឺត្រូវបានគ្រប់គ្រងដោយម្ចាស់ភាសីផ្សារដេញថ្លៃបានហើយត្រូវបានបង់ចំណូលចូលរដ្ឋជារៀងរាល់ឆ្នាំចាដូច្នេះចាប់ពីពេលនេះទៅអាជ្ញាធរខេត្តក្រុងស្រុកគឺត្រូវតែចាត់វិធានការដើម្បីចេញនៅបានកាន់កាប់ជូនទៅដល់គណៈអាជីវករទាំងអស់ដើម្បីផ្ទេរការគ្រប់គ្រងផ្សារពីរដ្ឋទៅគណៈអាជីវករព្រមទាំងជួយសម្របសម្រួលរកការលំបាកទាំងឡាយជំរុញឲ្យចាកិច្ចការដំណើរការនីតិវិធីគឺសម្រាប់ជាលទ្ធផលជោគជ័យដើម្បីយកបទពិសោធន៍នេះទៅអនុវត្តបន្តនៅបណ្ដាផ្សារដតីទៀតនៅទូទាំងប្រទេសកម្ពុជាទន្ទឹមនឹងនោះផងដែរចាក់ក្រោយពីទទួលបានសិទ្ធិគ្រប់គ្រងហើយក៏បានស្នើទៅដល់គណៈអាជីវករទាំងអស់ត្រូវតែយកចិត្តទុកដាក់ចាក់បម្រើសេវាទៅតាមផ្សារដែលចាក់ខ្លួនបានគ្រប់គ្រងដើម្បីឲ្យបងប្អូនអាជីវករទាំងអស់និងចាំមានការសប្បាយចិត្តទាំងអស់គ្នា
ចាប់ប្រិមត្រូវតេស្និកជនជាទីគោរពនិងជាទីមេត្រីតកតងតឹងវគ្គទី1នៅព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាគណៈពេលនេះក៏បានឈានចូលមកដល់ទីបញ្ចប់ផងដែរចាជាបន្តប្រិមត្រូវតេស្និកជនទាំងអស់នឹងចាបានតាមដានទស្សនាជាបន្តទៅកាន់វគ្គទី2នៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិ